បារម្ភសម្រាប់សុភមនារីអំពីបញ្ហាបបូរមាត់ខ្មៅស្ងួតនិងក្រើមទៀតហើយពេលនេះអំរីលីបស្ក្រាបជាដំណោះស្រាយគួរជាទីពេញចិត្តសម្រាប់អ្នកលាបអំរីលីបស្ក្រាបនៅលើបបូរមាត់បន្តិចរួចម៉ាស្សាថ្នមថ្នម2ទៅ3ដងបន្តមកជូតចេញថ្នមថ្នមឬលាងទឹកជាការស្រេចជួយសម្អាតពណ៌ក្រែមជំរុះកោសិកាចាស់ផ្ដល់ឲ្យបបូរមាត់ទន់និងរលោងបែបស៊ីជំពូ